ស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះស្វាគមន៍មកកាន់មេរៀនហ្គីតាយើងជាបន្តទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើបង្ហាញពីរបៀបលេងហ្គីតា tab បាទណាបងប្អូនដែលក៏អត់ទាន់ចេះមើលហ្គីតា tab បងប្អូនអាចចូលមករៀនជាមួយខ្ញុំបានបាទហើយសម្រាប់បងប្អូនដែលរៀនហ្គីតាថ្មីថ្មីបាទបងប្អូនអាចមានចំណាប់អារម្មណ៍ចង់រៀនជាមួយខ្ញុំផ្ទាល់ក៏បានបាទបងប្អូនអាចតាក់ទងមក Telegram នៅខាងលើបានហើយខ្ញុំក៏មានលក់ជាគ្រឿង accessory សម្រាប់បងប្អូនរៀនហ្គីតា បងប្អូនដែរមានដូចជាកាប៉ូបាទបងប្អូនដាច់ខាតគឺត្រូវតែមានហើយណាកាប៉ូខ្សែហ្គីតាផ្លាស់ប្ដូរអីផ្សេងផ្សេងហ្នឹងបាទបងប្អូនអាចតាក់ទងមកខ្ញុំបានណាបាទអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ចេះមើល tab អញ្ចឹងបងប្អូនអាចមករៀនតាមខ្ញុំបាទអញ្ចឹងជាដំបូងបងប្អូនត្រូវតែមានហ្គីតាសិនណាបងប្អូនដែលរៀនហ្គីតាដាច់ខាតគឺត្រូវតែមានហ្គីតាផ្ទាល់ខ្លួនបាទគឺយើងរៀនហ្គីតាគឺយើងត្រូវតែអនុវត្តជាប្រចាំរាល់ថ្ងៃតែម្ដងបាទតិចក្តីច្រើនក្តីគឺត្រូវធ្វើវាជាប្រចាំបានយើងអាចរៀនទៅមុខបានណាបើសិនជាយើងអត់មានហ្គីតាផ្ទាល់ខ្លួនទេយូរយូរយើងរៀនចាប់ហ្គីតាម្ដងគឺរៀនមួយជីវិតក៏រៀនអត់ចេះដែរណានឹងសម្រាប់បងប្អូនបាទអញ្ចឹងយើងមានហ្គីតាហើយបាទបងប្អូនមុននឹងរៀនមើល tab បាទនឹងសម្រាប់ដែលបងប្អូនចេះអាករខ្លះខ្លះណាបាទបើបងប្អូនរៀនដំបូងថ្មីចេះតែម្ដងគឺបងប្អូនត្រូវរៀនចាប់អាករជាមុនសិនសម្រាប់បងប្អូនចេះអាករបានខ្លះខ្លះហើយបងប្អូនអាចចូលមករៀន tab ជាមួយខ្ញុំបាទអញ្ចឹងយើងត្រូវតែស្គាល់ពីខ្ទង់ហ្គីតានីមួយៗបាទរបស់យើងសិនណាអញ្ចឹងដូចមិនគេហៅខ្ទង់អាមួយណាគេហៅខ្ទង់មួយណាគេហៅខ្សែខ្សែទីប្រមាណទីប្រមាណគឺយើងត្រូវស្គាល់សិនបើយើងមកមើល tab នេះដាច់ណាបើយើងអត់ស្គាល់ខ្ទង់អត់ស្គាល់ខ្សែនៅលើហ្គីតាយើងទេគឺយើងអាន tab នេះយើងអានបានប៉ុន្តែយើងរកកន្លែងលេងនៅលើហ្គីតារបស់យើងអត់ឃើញទេបាទអញ្ចឹងបងប្អូនជាដំបូងបងប្អូនត្រូវស្គាល់ខ្ទង់សិនមកខ្ញុំបង្ហាញបាទអញ្ចឹងនេះហៅថាខ្ទង់ហ្គីតាណាខ្ទង់ ប្លោះប្លោះនេះណាមិនមែនដែកនេះទេណាពេលយើងលេងគឺយើងលេងនៅក្នុងប្លោះប្លោះនេះគឺយើងអត់លេងឲ្យជាន់លើដែកនេះទេយើងលេងប្លោះនេះហ្នឹងទាំងអស់ហ្នឹងគេហៅថាខ្ទង់ខ្ទង់ទី1ខ្ទង់ទី2ឃើញទេខ្ទង់ទី3 4 5 6ដែរយើងប្រហោចុះមកយើងរាប់មកណាអញ្ចឹងពីតាមបងប្អូនមានប្រហែលខ្ទង់បងប្អូនអាចរាប់តាមនឹងបានមកប្រឡោះពីរប្រឡោះហ្នឹងឃើញទេរហូតមកបងប្អូនឃើញហើយតែខ្លះទៅមាន19 17ឬក៏21អីចឹងទៅតាមប្រភេទហ្គីតាម៉ាក់ផ្សេងផ្សេងគ្នាបាទហើយបន្ទាប់មកទៀតយើងត្រូវមករៀនស្គាល់ខ្សែហ្គីតារបស់យើងវិញអញ្ចឹងខ្សែហ្គីតារបស់យើងគឺវាមាន6ខ្សែបាទអញ្ចឹងខ្សែហ្គីតាគឺគេរាប់ពីខ្សែតូចមកមុនណាខ្សែតូចនេះគេអានថាខ្សែទី1ណាគេហៅខ្សែទី1ទី2ទី3ទី4ទី5និងទី6ឃើញទេអញ្ចឹងគេរាប់ពីក្រោមឡើងមកលើខ្សែហ្គីតាបាទបន្ទាប់ពីយើងចាំអានឹងអស់ហើយយើងស្គាល់វាអស់ហើយយើងមកមើល tab យើងវិញម្ដងបាទអញ្ចឹង tab ក៏ដូចគ្នាដែរអឺ tab ខ្សែដែលនៅខាងលើនេះគឺជាខ្សែទី1ណាបើហ្គីតាខ្សែដែលនៅខាងក្រោមជាខ្សែទី1វិញណាវាប្រច្រាស់គ្នាឡើងហ្នឹងវិញតែសំខាន់គឺយើងមើលមកថាតែខ្សែទី1យើងមករកខ្សែទី1នៅលើហ្គីតារបស់យើងវិញយើងមិនថាឃើញគេនៅលើអញ្ចឹងដល់ពេលយើងមកលេងមកលេងខាងលើដែរអត់ទេណាហ្នឹងខុសខ្សែសំខាន់ខ្សែហ្គីតាយើងទី1នៅណានៅខាងក្រោមយើងលេងខាងក្រោមបើគេ tab គេសរសេរមកដាក់ខាងលើយើងមើលមកខាងលើធម្មតាណាហើយរបៀបអានគឺដូចយើងអានអក្សរអញ្ចឹងអានពីឆ្វេងទៅស្ដាំណាឃើញអានពីអញ្ចឹងទៅរហូតណាទោះបីវានៅលើចុះក្រោមឯងសំខាន់តាមលំដាប់លំដោយវាពីឆ្វេងទៅស្ដាំដូចយើងអានអក្សរដែរហើយសម្រាប់ការមើលខ្សែខ្សែទី1នៅខាងលើនេះខ្សែខ្ញុំដាក់ឲ្យនេះលេខ1លេខ2 3 4 5 6ហ្នឹងគឺខ្សែនេះខ្សែទី1ទី2ឃើញទេ អញ្ចឹងលេខបាទបងប្អូនបើជាឆ្ងល់ចុះអាលេខ0លេខ2លេខ3នៅលើខ្សែហ្គីតាមួយមួយហ្នឹងអាហ្នឹងស្អីគេបាទអាហ្នឹងគេហៅថាខ្ទង់ណាលេខសម្គាល់ឲ្យខ្ទង់ហ្គីតារបស់យើងនេះដើម្បីសនុកយើងយកមកលេងនៅលើខ្ទង់ហ្គីតារបស់យើងឧទាហរណ៍ថាលេខ0លេខ0វាអត់មានខ្ទង់ទេត្រូវទេបាទប៉ុន្តែហ្គីតាខ្សែហ្គីតារបស់យើងគឺវាមានទទេណាគេហៅថាខ្សែលែងអឺបើយើងកេះអញ្ចេះអាហ្នឹងឯងដែលជាលេខ0ណាបើយើងកេះលេខ0នៅខ្សែទី1អញ្ចឹងបានថាលេខ0វាត្រូវនៅខ្សែទី1នេះណាអលេខ0នៅលើខ្សែទី2អញ្ចឹងយើងរាប់មកលេខ2នៅនេះយើងកេះមកកេះតែប៉ុណ្្នឹងឯងណាអត់មានប៉ះអីទេហ្នឹងគេហៅថាលេខ0ហ្នឹងគេហៅថាខ្សែលែងណាបាទហើយបន្តមកទៀតយើងមើលមកលេខ3ហើយលេខ3ហ្នឹងវានៅលើខ្សែទីប៉ុន្មានយើងមើលមកឃើញទេនៅខ្សែទី2បាទខ្សែទី2ហើយយើងមករកខ្សែទី2មកអូខ្សែទី2យើងនៅលើនេះណាអូយើងអស់មកហើយ លេខ3អញ្ចឹងលេខ3ហ្នឹងគឺតំណាងឲ្យខ្ទង់ណាខ្ទង់អានេះខ្ទង់ទី3ណាឃើញទេយើងរាប់មក1 2 3ហើយខ្សែលេខ2នេះខ្សែលេខ2ហើយយើងកេះមកឃើញទេវាខុសពីខ្សែលេខ0មិញខ្សែលែងបើលេខ0បានថាយើងអត់ចាប់អាដៃឆ្វេងនេះទេយើងអត់ចាប់អីទាំងអស់យើងគ្រាន់តែកេះវាចោលតែមួយអញ្ចឹងអាហ្នឹងគេហៅវាជាលេខ0ណាអញ្ចឹងលេខ0ហ្នឹងបើវានៅលើខ្សែណាមួយគឺអត់ប្រើដៃម្រាមដៃឆ្វេងទេណាយើងអត់ចុចលើវាហ្មងយើងគ្រាន់តែកេះ pick ដៃស្នាមនេះចឹងទៅហ្នឹងបើសិនជាវានៅលើខ្សែណាមួយតែបើសិនវាមានលេខចាប់ពីលេខ1ឡើងហ្នឹងមានថាវាចូលនៅក្នុងលើខ្ទង់ហ្គីតារបស់យើងឯណាហើយនៅលើខ្សែគឺតាមដែលគេដាក់មកអូបន្ទាប់មកលេខ0ទៀតបាទលេខ0អញ្ចឹងខ្សែទី2គេយើងកេះចឹងមកអូបន្ទាប់មកលេខ2ទៀតលេខ2យើងមើលនៅខ្សែទីម៉ានខ្សែទី3បាទខ្សែទី3យើងយើងមកខ្សែទី3របស់យើងមកហើយយើងរត់ទៅរកខ្ទង់ទី2នេះខ្ទង់ទី2នៅនេះឃើញទេខ្ទង់ទី2ហើយយើងកេះមកឃើញទេអូបន្ទាប់មកលេខ0នៅលើខ្សែហ្នឹងដែរទៅលេខ0អញ្ចឹងយើងអត់ឃើញទេយើងកេះតែប៉ុណ្្នឹងមកលេខ0នេះបាទឃើញទេអូបន្ទាប់មកចុះមកទៀតលេខ2ទៀតអញ្ចឹងគ្រាន់ឃើញលេខ2ហ្នឹងអូដឹងតែខ្ទង់ទី2ហើយបាទតែខ្សែយើងមើលខ្សែមកខ្សែទី4OK ខ្សែទី4នៅនេះឃើញទេខ្សែទី4ខ្ញុំរាប់ខ្សែយើងមកបាទអញ្ចឹងវាអត់មានអីពិបាកមើលអញ្ចឹងអានេះដដែលដដែលដូចគ្នាទេណាអញ្ចឹងបងប្អូនអាចលេងបានអញ្ចឹងសម្រាប់ tab គឺពេលដែលគេសរសេរមកបែបនេះគឺយើងលេងបានប៉ុន្តែយើងអត់ដឹងថាជាបទអីទេយើងអត់ដឹងថាជា melody អីទេអឺបើមានប្រភេទ tab មួយទៀតគឺគេសរសេរមកគេសរសេរជាមួយនឹង note ភ្លេងតែហ្នឹងដល់យើងចេះ note ភ្លេងណាគេសរសេរមាន note ចេះមកពីលើតែហ្នឹងអា note ក្របៗអីមានតកើទឹកមានអីចឹងណាអឺអាខខ្មៅនេះនេះណាគេមានអញ្ចឹងមកចុះមកតម្លាក់មកហើយនេះគេដាក់ tab លើហ្គីតាហើយយើងដឹងលេងចង្វាក់ហើយតែយើងអត់តន់ដំបូងៗហ្នឹងយើងអត់ត្រូវរៀនអាហ្នឹងទេព្រោះយើងអត់តន់បានចេះ note អ្នកខ្លះក៏អត់ចេះ note ចេះអីក៏អត់យល់ពីចង្វាក់ឯណាប៉ុន្តែបើសិនជាគេសរសេររីធម្មតាបែបនេះគឺបែបនេះថាលុះត្រាតែយើងចេះបទអីមួយអីណាយើងចេះបទអីមួយ melody បទអីមួយយើងចេះធ្វើមាត់ប៉ំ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 អញ្ចឹងទៅពេលយើងលេងទៅបានបញ្ចូលជាមួយនឹងចង្វាក់ tab នេះត្រូវតែបើយើងអត់ចេះបទហ្នឹងទេដូចខ្ញុំអញ្ចឹងបើសិនជាគេសរសេរតែប៉ុណ្្នឹងក៏ខ្ញុំអត់ដឹងថាគេលេងបទអីដែរឃើញទេបើសិនជាខ្ញុំមិនមែនអ្នកបើសិនជាខ្ញុំមិនមែនអ្នកសរសេរបាទហើយខ្ញុំអត់ប្រាប់គេទៀតគឺខ្ញុំលេងមកនេះ0 4ដងបាទ0 2 3 4គេហើយបន្ទាប់មកលេខ3លេខ0បាទចេះលេងបំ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 យ៉ាងទៅបាទបើសិនជាយើងដឹងបទហ្នឹងគេប្រាប់យើងថាឥឡូវបទហ្នឹងឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលអញ្ចឹងបទនេះគឺខ្ញុំឧទាហរណ៍នៅក្នុងបទអោស្វាយចន្ទទីណាអញ្ចឹងបងប្អូនគ្រាន់តែបំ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 ចេះអាបទស្វាយចន្ទទីហ្នឹងធ្វើមាត់បំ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 ទៅបងប្អូនអាចលេង tab ហ្នឹងបានព្រោះខ្ញុំឧទាហរណ៍ឲ្យមើលឥឡូវខ្ញុំសរសេរនេះណា0 0 0 0 3 0 2 0 2 0 2 0បាទឃើញទេគឺបែបហ្នឹងណាបាទម្លងទៀត0 0 0 0 3 0 2 0 2 0 2 0ឃើញទេចឹងយើងគ្រាន់តែអានជាលេខចឹងសិនទេតែយើងអត់ទាន់ដឹង melody វាលេងនៅក្នុងហ្គីតានេះវាលឺរបៀបម៉េចទេតែខ្ញុំឧទាហរណ៍គឺឧទាហរណ៍នៅក្នុងបទហ្នឹងឲ្យបងប្អូនមើលគឺប៉ុណ្្នឹងចាំមើលឲ្យយើងខ្ញុំលេងឲ្យមើលណាអញ្ចឹងសូនេះ4ដងណាយើងកេះ4ដងមក1 2 3 4ទៀត3 4ទៀតយើងកេះ4ដងមកហើយយើងភ្ជាប់មកនេះមកបាទនេះបន្តមកលេខ2ឡើងលើអានេះ02នេះ0ឃើញទេអញ្ចឹងពេលខ្ញុំលេងភ្ជាប់គ្នាណាឃើញទេគឺប៉ុណ្ណឹងណាអញ្ចឹងខ្ញុំប្រាប់បងប្អូនហើយថាបទនេះខ្ញុំឧទាហរណ៍ឲ្យនៅក្នុងបទអោស្វាយចន្ទីចុះបើសិនជាខ្ញុំអត់ប្រាប់បងប្អូនបោះជាកេះចេញបានប៉ុន្តែអត់ដឹងថាបទអីគេទេបើសិនជាខ្ញុំអត់ប្រាប់ព្រោះយើងអត់មានណោតអត់មានចង្វាក់អីទាំងអស់អញ្ចឹងបើសិនជាខ្ញុំប្រាប់ទៅហើយខ្ញុំលេងឲ្យបងប្អូនមើលទៅបងប្អូននឹងយកទៅរៀនលេងដាក់ហ្នឹងហើយក៏ចេះមើល tab នេះដែរណាបានទាំងពីរណាបាទអញ្ចឹងសម្រាប់ guitar tab នេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹង guitar tab គឺវាមិនមែនតែនិយាយនិយាយអញ្ចឹងទេណាវាមានរបៀប slide អញ្ចឹងគេសរសេររបៀបម៉េចណា ណាវាមានរបៀប style technique លេងផ្សេងផ្សេងទៀតតែនេះយកជាមូលដ្ឋានគ្រឹះដំបូងដែលសម្រាប់អ្នកអត់ទាន់ចេះសោះគឺយើងត្រូវរៀនលេងមើលគ្រាប់មើលខ្ទង់ដើម្បីឲ្យស្គាល់នៅលើខ្សែហ្គីតាបាទនឹងខ្ទង់នៅលើហ្គីតារបស់យើងដើម្បីយើងងាយស្រួលបាទមើល tab ហើយយើងចូលមកលេងអនុវត្តនៅលើហ្គីតារបស់យើងណាអញ្ចឹងបាទសម្រាប់មេរៀនក្រោយៗទៀតបាទខ្ញុំនឹងធ្វើបង្ហាញបងប្អូនតាក់ទងជាមួយនឹងការលេងហ្គីតារបស់បងប្អូនជាបន្តបន្ទាប់ទៀតបាទអញ្ចឹងបងប្អូនសូមជួយ Subscribe ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូមេរៀនដែលតាក់ទងនឹងហ្គីតាថ្មីថ្មីហើយបើចង់រៀនផ្ទាល់ជាមួយខ្ញុំបងប្អូនអាចតាក់ទងមកបានតាម Telegram ខ្ញុំដាក់នៅខាងលើបាទបងប្អូនអាចរៀនជាលក្ខណៈអនឡាញឬក៏បើសិនជាយើងនៅអាចក្បែរក្បែរគ្នាយើងជិតគ្នាយើងអាចមករៀនជាមួយគ្នាផ្ទាល់កាន់តែឆាប់ចេះមានការអនុវត្តជាក់ស្ដែងផ្ទាល់ផ្ទាល់កាន់តែល្អឆាប់ចេះណាបាទបាទអរគុណបាទអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនក្រោយជាបន្តបន្តទៀតបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទ bye bye.